ឆ្នាំ1974នៅពេលដែលកម្ពុជាយើងដែលពេលនោះដែលកងទ័ពវៀតណាមវាយបណ្ដេញរបបខ្មែរក្រហមប៉ុលពតមកដែលរត់ទៅนู่នតាមព្រំដែនហ្នឹងក៏លែងដែលខ្ញុំនៅទាំងអស់ថៃបានជីកទំនប់ហើយនៅបលាយតាមបណ្ដោយព្រំដែនទាំងអស់ចាប់ពីប៉ោយប៉ែតហ្នឹងរហូតដល់ទៅរហូតដល់ទៅជើងភ្នំដងរែកបាទជើងភ្នំដងរែកនោះថៃមានជីកទំនប់ឲ្យបលាយមួយពីលក្ខ49នោះរហូតទៅដល់លក្ខលេខ27លេខ28ហ្នឹងថៃបានជីកទំនប់ឲ្យនៅបលាយព្រំដែនហើយការជីកនោះដែលខ្ញុំជឿថាថៃមិនជីកទំនប់បលាយនោះនៅក្នុងដីថៃទេថៃជីកទំនប់បលាយនោះប្រហែលជាជីកនៅព្រំដែនហើយប្រទេសព្រំដែនហើយកន្លែងខ្លះក៏អាចការជីកនោះក៏មានប៉ះមកលើទឹកដីខ្មែរយើងមួយចំនួនដែរមិនអាចថៃនោះជីកវាជ្រៅទៅក្នុងដីថៃទេអញ្ចឹងទំនប់បលាយនោះនៅរាល់ថ្ងៃនេះនៅមានជាភើតាំងដែលខ្ញុំស្គាល់ច្បាស់បានឃើញហើយមិនមែនតែខ្ញុំទេគឺបងប្អូនដែលបានចូលរួមគ្នាក្នុងធ្វើទាហាននោះភាគច្រើនរាប់រយរាប់ពាន់នាក់ដែលបានស្គាល់កន្លែងនោះហើយជាពិសេសបង្គោលឡាក់ហ្នឹងបងប្អូនមួយចំនួននោះក៏ធ្លាប់បានទៅឈរថតរូបថតអីនៅក្នុងនោះដែលជាភើតាំងស្រាប់បានស្ដីតែចាប់ពីឡាក់49នៅស្ពានប៉ោយប៉ែតហ្នឹងរហូតដល់ទៅភូមិធ្លោកជើងភ្នំដងរែកបាទឡាក់លេខ27លេខ28ចឹងហើយគឺបងប្អូនយើងមានជាសាស័យដូចជានៅឡាក់លេខ41នោះនៅចំការគោហើយនៅភ្នំឆាត់នៅកន្លែងដែលភ្នំប្រាក់ភ្នំឆាត់អីគឺតំបន់នោះគឺពេលដែលខ្មែរក្រហមដែលបែកបាក់រត់ទៅគឺបានទៅឈរជើងនៅកន្លែងនោះចឹងហើយយើងមានសាក់សីយើងមានប្រតាំងអីដែលគ្រប់គ្រាន់ដើម្បីជូនដល់រាជរដ្ឋាភិបាលដើម្បីជូនដល់គណៈកម្មការព្រំដែនកម្ពុជាថៃហ្នឹងយកទៅធ្វើការតស៊ូការតតាំងជាមួយថៃក្នុងបញ្ហាព្រំដែនទៅបាទអានោះឆ្ងាយនឹងរាប់រយគីឡូនោះពីប៉ោយប៉ែតនោះដល់ទៅជួរភ្នំដងរែកដល់ទៅភូមិត្រឡោកនោះបើខ្ញុំមើលវាដូចជា100គីឡូជាង100គីឡូដោយព្រំដែនដីរៀបមានតែមួយជួរនឹងទេផុតពីនោះដល់ទៅខាងវលៈ27 23ជួរភ្នំដងរែកយើងទៅចាប់ពីលៈ27 28ទៅបានយើងទៅកន្លែងនោះគេហៅអូកសាច់ហើយបានតទៅខាងកើតទៀតដល់ទៅអូបុកច្រកអូបុកនោះបានតទៅទៀតប្រាសាទតាមឿនទូចតាមឿនធំហើយបានតាមឿនទូចតាមឿនធំនោះតាមកពិតដែលកម្លាំងខ្មែរក្រហមកងពល519ដែលសប្ងៃលោកអ្នកវងដែលនៅឈរនោះគឺកន្លែងក៏ដែរបានប្រទាបទៅនោះគឺនៅថ្មដូនគឺខ្ញុំហើយអ្នកឈរតាំងពីឆ្នាំ82មកទៅថ្មដូនបានទៅផ្សារតាកបីបានថ្មរយបានចុកត្រាងហើយបន្តទៅរហូតដល់អូស្មាច់អីនោះគឺអូស្មាច់ទៅបានទៅតាទុំអីនោះគឺថាហូហែរហូតប៉ុន្តែសត្វតែភ្នំរហូតដល់ទៅប្រាសាទព្រះវិហារបកគលលៈយើងមានតែត្រឹមប្រាសាទព្រះវិហារទេលៈលេខ1ហ្នឹងហើយបានបន្តពីប្រាសាទព្រះវិហារទៅច្រកតាថៅទៅដល់ជុំតែហើយដល់ទៅអានសេះដល់ទៅមុំ3ហ្នឹងគឺអត់មានបកគលលៈទេបាទអានោះគឺសតិបញ្ញាប្រាំងសៀមផែនទីគឺបែងចែកព្រំដែនគេហៅថាខ្សែបែងចែកទឹកបានដៃតែភ្នំខ្ពស់អញ្ចឹងទៅបើទឹកធ្លាក់មកខាងដីថៃទៅអានឹងដីថៃបើទឹកនឹងវាធ្លាក់មកខាងដីខ្មែរទៅអានឹងដីខ្មែរចាប់ពីប្រាសាទព្រះវិហារទៅដល់មុំ3ចឹងហើយគឺចំណុចមកជួរតំណងហ្នឹងខ្ញុំស្គាល់បាទខ្ញុំស្គាល់ដោយសារខ្ញុំដើរ
tới tam và đôi prom đen nâng chờn đôi chỉ nốt ta tum lạ pil lạ bay lạ bồn nó cứ thả còn pol bảo hiểm còn pol thom lên môi nông nâu cái này nông yêu và nông cam con tập cam chia và miền con tập thái nào một thế ở thế tầm mơn tôi tầm mơn thom đó nâu krom ca krom này bỏ còn pol pram đầm bồn bỏ mẹ hòm bỏ lục đun sườn hay lục nẹt vuông là ngày để nâu đằng phía đầu nâu nâu miền nâu để chụp cái ký xã tầm mơn tôi tầm mơn thomហើយបានបន្តមកបានច្រកថ្មដូនប្រាសាទតាកបីបានជប់ត្រាងថ្មរយអីនោះគឺខ្ញុំខាងខ្ញុំនេះខាងកងពលធំលេខ1បាទនៅរហូតមកដល់ថ្កូវដល់ស្វាយដល់អូស្មាច់បាទអូស្មាច់ទៅបានអូផាលទៅបានដល់ណែតាទុំបាទដល់តាទុំគឺយើងនៅអត់មានថៃណាមកនៅទេប្រាសាទទេទាំងអស់នោះសំបីតែប្រាសាទស្ដកកក់ដែលនៅខាងជើងប៉ែតយើងនេះមានប្រាសាទមួយគឺប្រាសាទស្ដកកក់បាទដល់នោះខ្ញុំនៅប្រាសាទស្ដកកក់នោះដូចខ្ញុំបានរៀបរាប់មិញហ្នឹងឡាក់លេខដូចជាខ្សែមួយបាទដាក់ខ្ញុំនៅទាំងអស់អត់មានថៃណាមកនៅទេតាមភាសាតាមដោយព្រំដែននោះបាទស្រុកកក់ធំសំថ្ងៃថៃនៅបាទក្រោយពីយើងមានសន្តិភាពកិច្ចព្រមព្រៀងប៉ារីមកគាត់ប្រើផែនទីស្អីរបស់គាត់ឯកតោភាគីនោះហើយប៉ុន្តែខ្ញុំជឿថាគណៈកម្មការព្រំដែនកម្ពុជាថៃហ្នឹងនឹងទៅជែកគ្នាអំពីបញ្ហាទាំងអស់នោះបាទអានោះមានបាទភាគច្រើនគឺដូចខ្ញុំបានជែកឲ្យនៅដីរៀបព្រំដែនដែលដីរៀបជាមួយថៃនោះគឺចាប់ពីស្ពានប៉ោយប៉ែតលាក់លេខ49ទៅនោះគឺរហូតដល់លាក់28លាក់27 28នោះគឺចុងភ្នំដងរែកខាងលិចហើយបានចុះមកដីរៀបមកបាទឡា27 28បានចុះមកដីរៀបនោះដាក់លេខ29 30 31អីមកហូហែដីរៀបបាទអញ្ចឹងហើយតំបន់ដែលមានដីរៀបនោះគឺបកគោលាក់នោះវាមានដូរចុះដូរឡើងបាទដូរចុះដូរឡើងដូចជាបកគោលាក់លេខ45ហ្នឹងថ្ងៃខ្ញុំទៅជាមួយអេដាមបាកំហុងដែលចុះទៅនោះគណៈកម្មការព្រំដែនខ្មែរថៃថ្ងៃនោះខាងថៃនេះម៉ូដែលខ្ញុំបានទៅបង្ហាញបកគោលាក់មួយដែលឃើញលើកមកដាក់ក្បែរដំបូកមួយក្បែរមូលដ្ឋានរបស់ខ្ញុំរស័យស្រុកហើយនៅព្រៃប្រភ្នូដែលលោកគង់សិលឹះគាត់នៅចង់ថ្ងៃនោះខ្ញុំបានបង្ហាញថាបកគោលាក់នោះមិនមែននៅត្រង់ទេបកគោលាក់ហ្នឹងមកដាក់ក្បែរដំបូកមួយនោះឃើញគេធ្វើឲ្យបកគោលាក់ហ្នឹងធៀបទៀតគេធ្វើថ្មីទេបើគេធ្វើឲ្យប្រឡាក់អីរបៀបបកគោចាស់ប៉ុន្តែខ្ញុំបានដើរទៅខាងក្រោយនោះក្បែរមាត់អូមួយដែលខ្ញុំស្គាល់នោះថយទៅក្រោយចូលក្នុងដីថៃដីខ្មែរយើងប៉ុន្តែក្រោយអាបកគោលាក់ថ្មីដែលគេធ្វើនោះជិត3គីឡូបានខ្ញុំទៅរកឃើញកំទេចថ្មហើយខ្ញុំឲ្យជីកមើលទៅ1ម៉ែត្រកន្លះទៅបាននៅសល់គ្រឹះទៅបានរាល់ថ្ងៃនេះដូចជាបកគោលាក់ហ្នឹងគឺបានយកទៅដាក់កន្លែងដែលខ្ញុំបានទាំងអល់បង្ហាញហើយឥឡូវនេះគោលាក់ហ្នឹងដូចជាថៃនេះមានធ្វើផ្លូវមកខាងមុខគោលាក់ហ្នឹងចាក់កស៊ូចាក់អីប៉ុន្តែគោលាក់ហ្នឹងនៅក្នុងកន្លែងក្រោយផ្លូវថៃធ្វើនោះនៅក្នុងបើយើងនិយាយថានៅក្នុងដីថៃប៉ុន្តែនោះវាដីខ្មែរយើងទេប៉ុន្តែសំថ្ងៃដីថៃអញ្ចឹងគណៈកម្មការព្រំដែននោះត្រូវទៅជែកបញ្ហាបកគោលាក់លេខ45ហ្នឹងដែលនៅក្នុងដីថៃហ្នឹងដែលថៃបានធ្វើផ្លូវចាក់កស៊ូនៅខាងមុខមកនេះត្រូវដោះស្រាយព្រោះថៃក៏បានទទួលស្គាល់ហើយថានោះជាបកគោលាក់ត្រឹមត្រូវដែលនេះអញ្ចឹងយើងត្រូវទៀមទាអញ្ចឹងថៃត្រូវតែបកគោលដីខាងមុខដែលគាត់បានធ្វើផ្លូវចាក់កស៊ូអីហើយហ្នឹងបើគោរព
តាមនោះដែលគាត់ទូស្គាល់ហើយត្រូវតែថយទៅក្រោយដើម្បីដែលប្រគល់ដីម្ដុំតំណងនឹងឲ្យមកកម្ពុជាបាទព្រោះបានឯកភាពបានទូស្គាល់នេះនោះប៉ុន្តែរាល់ថ្ងៃហ្នឹងគាត់ទៅផ្លូវមកខាងមុខមកនេះមកគាត់ប្រើប្រាស់ផ្លូវកស៊ូនោះអញ្ចឹងកន្លែងនោះគណៈកម្មការព្រំដែនខ្ញុំនឹងចូលរួមដើម្បីផ្ដល់ជាសក្ខីភាពជាសាក្សីក្រៅផ្លូវការព្រោះខ្ញុំអត់មានទាមទារឬក៏សុំធ្វើអីជាផ្លូវការនៅក្នុងគណៈកម្មការរបស់រាជរដ្ឋាភិបាលទេអ្វីដែលខ្ញុំខំរៀបចំធ្វើដើម្បីមានជាឯកសារមានជាព្រឹត្តិការណ៍សាក្សីគឺសម្រាប់ផ្ដល់ជូនគណៈកម្មការព្រំដែនផ្លូវការរបស់រាជរដ្ឋាភិបាលខ្ញុំជួយក្រៅផ្លូវការបាទជាព្រឹត្តិការណ៍ជាសាក្សីជាមនុស្សជាអីដែលបានស្គាល់បានដែលធ្លាប់រស់នៅកន្លែងនោះជូនដល់គណៈកម្មការព្រំដែនរបស់កម្ពុជារបស់រាជរដ្ឋាភិបាលយើងដើម្បីតស៊ូជាមួយថៃព្រោះសម្រាប់ជួយជាសាក្សី